បងប្អូនទាំងអស់គ្នាប្រហែលជាស្គាល់រឿងទឹកត្រជាក់កាមហើយទឹកត្រជាក់កាមគឺថ្លៃមែនតើពេលដែលបងប្អូនមិត្តភក្តិឈឺឬក៏មានអ្នកកើតកូនឬក៏បន់ទានអីចឹងយើងរៀបកដោជូនមេអីចឹងគឺដឹងទៅត្រូវដាក់ទឹកត្រជាក់កាមហើយថ្ងៃនេះខ្ញុំនឹងមកនិយាយថាតើនៅក្នុងទឹកត្រជាក់កាមនឹងមានសារធាតុអីគេខ្លះហេតុអីបានថ្លៃម៉ែដើម្បីបានជាទឹកត្រជាក់កាមមកកូនកែវហ្នឹងគឺគេយកពីសំបុកត្រជាក់កាមហើយសំបុកត្រជាក់កាមហ្នឹងគឺបានមកពីទឹកមាត់ត្រជាក់កាមដែលខ្ជាក់ហ្នឹងសងជាសំបុកដល់ពេលសំបុកគេបានទុំអីល្អហើយបានយើងយកសំបុករបស់គេមកហ្នឹងយកមកចំអិនធ្វើជាទឹកត្រជាក់កាមញ៉ាំហ្នឹងជាទូទៅនៅក្នុងពិភពលោកគេរកឃើញអាសំបុកត្រជាក់កាមហ្នឹងគឺមាន3ប្រភេទធំធំប្រភេទទី1គឺពណ៌សប្រភេទទី2គឺពណ៌ខ្មៅហើយប្រភេទទី3គឺពណ៌ក្រហមអាប្រភេទពណ៌ក្រហមនេះគឺជាប្រភេទសំបុកត្រជាក់កាមមួយដែលមាននៅទៅតំបន់ពិសេសមួយចំនួននៅប្រទេសចិនទេហើយគេរកឃើញថាសារធាតុចិញ្ចឹមហ្នឹងគឺមានខ្ពស់មែនតែនដែលធ្វើឲ្យអាពណ៌ក្រហមហ្នឹងមានតម្លៃខ្ពស់ខ្លាំងហើយពិបាកហូបនៅក្នុងទីផ្សារគឺយើងឃើញមានអាពពុះពណ៌សនេះច្រើនហើយសារធាតុចិញ្ចឹមហ្នឹងក៏ល្អដែរខ្ញុំនឹងបង្ហាញថានៅក្នុងហ្នឹងគឺមានអីគេខ្លះសារធាតុចម្បងនៅក្នុងសំបុកត្រជាក់កាមគឺមាន2ធំធំប្រូតេអ៊ីនហើយនិងកាបូនអ៊ីដ្រាតចំពោះជាតិខ្លាញ់វិញគឺអត់មានទេមាន 0.5% យើងអាចចាត់ចូលថាជាប្រភេទដែល low fat food ចំពោះប្រូតេអ៊ីនវិញទឹកត្រជាក់កាមមានរហូតដល់50ទៅ 60% នៃទម្ងន់នៃសំបុកត្រជាក់កាមនឹងសរុបអញ្ចឹងប្រសិនបើយើងធៀបជាមួយនឹងចំណីអាហារដែលមានប្រូតេអ៊ីនខ្ពស់ផ្សេងផ្សេងគឺអត់មានចំណីអាហារណាឈ្នះរឿងសំបុកត្រជាក់កាមនឹងទេគឺមានប្រូតេអ៊ីនច្រើនជាងគេហ្មងប្រសិនបើនិយាយអំពី amino acid វិញនៅក្នុងសំបុកត្រជាក់កាមគឺមាន amino acid សរុបចំនួន18មុខដែលក្នុងខ្លួនរបស់យើងគឺយើងត្រូវការផងមានស្រាប់ផងនឹងចំនួន20មុខចឹងបើនិយាយទៅខុសគ្នាតែ2មុខទេហើយបើសិនជានិយាយពីប្រភេទ amino acid វិញណាអា amino acid ចាំបាច់ដែលខ្លួនយើងត្រូវការយើងហៅថា essential amino acid ហ្នឹងណាក្នុងសំបុកត្រជាក់កាមគឺមានដល់ទៅ9មុខហើយវាមានប្រភេទ glycoprotein ដែលមានសារធាតុចម្បងដើម្បីការពារទៅលើខួរក្បាលហើយនិងប្រព័ន្ធប្រសាទរបស់យើងពីនេះទៅទៀតពួក amino acid ដែលខ្ញុំនិយាយខាងលើហ្នឹងគឺមានសារៈសំខាន់មែនទែនដើម្បីបង្កើតជាអង្គតិកោហើយនិង immunoglobulin ដើម្បីជំរុញនិងកសាងនៅប្រព័ន្ធភាពសាមរបស់យើងអញ្ចឹងបានអ្នកដែលគាត់ឈឺអ្នកដែលអីហ្នឹងគេចេះតែជូនទឹកត្រជាក់កាមទៅគ្នាទៅវិញទៅមកហ្នឹងគឺសំដៅទៅលើការពង្រឹងប្រព័ន្ធភាពសាមឲ្យមានលទ្ធភាពដើម្បីវាយតបជាមួយនឹងវីរុសឬក៏បាក់តេរីផ្សេងៗដែលយើងមាននៅក្នុងខ្លួនបើនិយាយអំពីរឿងជាតិស្ករវិញណាគេហៅថាកាបូនអ៊ីដ្រាតហ្នឹងគឺយើងឃើញនៅក្នុងទឹកត្រជាក់កាមហៅថាស៊ីអាលិកអាស៊ីតអាជាតិស៊ីអាលិកអាស៊ីតហ្នឹងក៏មានសារៈសំខាន់ក្នុងការការពារប្រព័ន្ធប្រសាទដែរគឺគេហៅថាជួយ cognitive function ដូចជា alertness ការដូចថារៀងដឹងខ្លួនរៀងស្វាងរៀងអីចឹងណាហើយនឹងទី2ទៀតគឺ improve នៅ memory បានន័យថាបង្កើននៅការចងចាំដែរនិយាយទៅខ្ញុំធ្វើ research ហ្នឹងគឺឃើញទឹកត្រជាក់កាមឬក៏សំបុកត្រជាក់កាមនេះគឺវាជួយពាក់ព័ន្ធនឹងប្រព័ន្ធភាពសាមហើយនឹងប្រព័ន្ធប្រសាទអញ្ចឹងបានចាស់ចាស់ឬក៏អ្នកដែលគាត់ឈឺឬក៏អ្នកដែលគាត់ស្មានអារម្មណ៍ថាខ្លួនឯងខ្សោយសុខភាពអីហ្នឹងពេលដែលគេញ៉ាំទឹកត្រជាក់កាមហ្នឹងគេមានកម្លាំងអញ្ចឹងបានខ្ញុំចេះតែចង់ដឹងថាក្នុងហ្នឹងវាមានអីគេខ្លះតែយើងនិយាយនេះគឺបានន័យថាយើងញ៉ាំអាទឹកត្រជាក់កាមដែលសុទ្ធព្រោះអីនៅលើទីផ្សារក៏វាមានអ្នកដែលគាត់យកសំបុកត្រជាក់កាមឬក៏អ្នកដែលគាត់ផលិតធ្វើជាទឹកត្រជាក់កាមហ្នឹងវាលាយជាមួយស្ករលាយជាមួយគ្រឿងផ្សំអីផ្សេងៗទៀតដែរនេះគឺគេនិយាយអំពីរឿងសំបុកត្រជាក់កាមដែលសុទ្ធទេអាមានសារធាតុចម្បងប្រហែលមុខហ្នឹងអញ្ចឹងនៅពេលដែលយើងទិញនៅក្នុងទីផ្សារក៏គួរតែប្រយ័ត្នប្រយែងដែរអូខេថ្ងៃនេះចង់ចែកម្លែកប៉ុណ្ណឹងរឿងទឹកត្រជាក់កាមខ្ញុំរាល់ថ្ងៃហ្នឹងក៏ចូលចិត្តញ៉ាំដែរទឹកត្រជាក់កាមប៉ុន្តែនិយាយត្រង់ទៅគឺលួចដាក់ស្ករតិចៗពួកអីប្រសិនបើយើងញ៉ាំអត់មានស្ករហ្នឹងគឺវាអត់សូវឆ្ងាញ់អញ្ចឹងប្រសិនបើបងប្អូនមានសំណួរឬក៏ចម្ងល់អីពាក់ព័ន្ធជាមួយនឹងផលិតផលសុខភាពអីចង់សួរខ្ញុំមកអាចសាក់ comment នៅក្នុងវីដេអូប្រសិនបើខ្ញុំមានពេលខ្ញុំនឹងធ្វើជូនអរគុណច្រើនថ្ងៃក្រោយជួបគ្នាទៀតណាបាយបាយ